ដល់ថ្ងៃណារយៈពេល2ឆ្នាំមួយខែជាងឥឡូវហ្នឹងគឺថាយកក្រហមនេះឲ្យទៅប៉ះឲ្យទៅស្ទាបទឹកបន្តិចទី3ណាទៅត្រប់ផុនពុនហ្នឹងមិនណាមកបាត់ដៃបូកវាទេ3 1ត្រីតំបាន1នោះធំនោះប្រមូលផ្លែទៀបបងប្អូនអាផ្លែនេះមិនមែនផ្លែបេះទេណាផ្លែវាជ្រុះពីកដងផងវា2ថ្ងៃទុំមក2ថ្ងៃទៅ3ថ្ងៃអញ្ចឹងហើយបានបងប្អូនឃើញយើងដាក់អាស្បោកនេះហ៎ដូចដើមបនភ្ជុំអញ្ចឹងសួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel គ្រួសាររបស់យើងអរគុណច្រើនបងប្អូនដែលបានឃើញហើយចុចចូលទស្សនាកម្សាន្តពេលព្រឹកព្រលឹមហ្មងទៅតម្លាក់កូននៅសាលារៀនហើយម៉ោង8ថ្ងៃសុក្រកូនបញ្ជូនទៅរៀនម៉មមីខសិចដើម្បីបងប្អូនឃើញទេក្រហមតែតនេះដល់ថ្ងៃណារយៈពេល2ឆ្នាំមួយខែជាងឥឡូវហ្នឹងគឺថាយកក្រហមនេះឲ្យទៅប៉ះឲ្យទៅស្ទាបទឹកបន្តិចអូយចាំមើលដល់ពេលត្រូវថ្ងៃក្រហមតែតហ្មងនឹងឯងអ្នកទាំងអស់គ្នាដោយសារជាលើកដំបូងដែលពួកយើងយកទៅចោះទឹកចឹងគឺអត់ចង់យកកូនទៅជាមួយទេដើម្បីយើងសេរីស្រង់តាមនឹងចឹងណាហើយចាំតែពេលដើរស្រួលហើយចាំយកកូនទៅដូច្នេះហើយបានខ្ញុំត្រូវយកកូនដាក់នៅសាលារៀនហើយយកថ្ងៃធម្មតានេះដើម្បីទៅសាកព្រោះភាសាសៅអាទិត្យគឺថាជាប់រវល់អត់មានអ្នកណាគេមើលក្មេងៗហ្នឹងហើយអញ្ចឹងបងប្អូនចាំតាមដានណាថាយើងយកទៅក្រហមនេះទៅចោះទឹកលំបងតើងាយស្រួលឬក៏ថាល្អយ៉ាងណាអូខេអូខេបងប្អូនឥឡូវនៅមកដល់ផែហើយប្តីក៏ថាសេរីចោះជាលើកដំបូងប៉ុន្តែបានបងប្រុសនេះគាត់ជួយធ្វើម៉ាស៊ីនហើយឥឡូវហ្នឹងគាត់ជួយមើលទៀតថាយើងត្រូវសេរីឡើងមិនអីចឹងណាព្រោះដូចថាចឹងគឺជាលើកដំបូងហើយគាត់ថ្និតអូមិញទៀបពេកទៅដល់ក្រោមហើយវាកូតទេបងប្អូនមិនឲ្យវាចំណោតទេហ៎គាត់តម្លាក់ខាងក្រោយនោះឲ្យហើយព្រោះអីដល់ពេលយើងចូលដល់ទឹកវាមិនងាយនឹងនេះត្រូវឈរនៅក្នុងទឹកឲ្យលើកទៀតហ៎ផែនេះយើងធ្លាប់ចោះជាមួយតាចិត្តផ្ទះមួយសាដែរឬមួយសាពីរសាដែរសូមមានលេនខាងនេះហើយនឹងលេនខាងនេះនិយាយទៅអូនៅមួយទៀតដល់ខាងនោះ1 2 3លេនណាប៉ុន្តែសងខាងចាំមិនថាអត់ចង់យកកូនមកជាលើកដំបូងបងប្អូនឃើញទេគឺយើងមានការរៀនសូត្រច្រើនណាស់ដល់ពេលកូនគេមិនឈ្នះឈរចាំអញ្ចឹងទេអញ្ចឹងហើយយើងត្រៀមមកហើយដល់ពេលចេះហើយគឺយកកូនមកឡើងយកហ្មងផែនេះនៅនេះគេហៅថាផែប្រុកសាយវាមានឈ្មោះរបស់វា Buckley Cove ប៉ុន្តែខ្មែរយើងហៅថាផែប្រុកសាយបើយើងចោះម្ដងដូចគេយក$5-10ប៉ុន្តែបើយើងផេប្រចាំឆ្នាំមួយឆ្នាំតែ$200ហើយយើងចោះពេលណាក៏បានដែរប្រហែលដងក៏បានដែរអញ្ចឹងហើយឥឡូវហ្នឹងយើងមានទូកមានកណូតហើយយើងផេមួយឆ្នាំហ្មងទៅវាចំណេញជាងណាហើយក៏ជាផែមួយដែលថានៅចិត្តផ្ទះទៀតអញ្ចឹងហើយវាងាយស្រួលឃើញនេះទៅពីលើក្រោយខ្ញុំមកមួយប្តីខ្ញុំត្រូវកាន់អញ្ចឹងអូ
ចូលទឹកហើយអូចូលហើយខ្ញុំចេះស្រាវខ្លាចអានឹងវាកូតអូយចាស់ទឹកជាលើកដំបូងអូតើអូយតិចទឹកចូលទៅអត់អីហ៎បងប្អូនចាប់អារម្មណ៍ឃើញកៅអីគឺរៀបអត់តាន់ស្រួលទេនិយាយទៅបងប្រុសគាត់ថាឲ្យយើងសាកសិនទៅថាយើងចូលចិត្តកន្លែងណាជ្រុងណាអញ្ចឹងហើយចាំនេះចាំសេរីតាមនឹងចាប់តាមនឹងដឹងលឺអត់អូខេអូចុះពេលទៅដល់នោះវាផ្ដាច់ខ្លួនវាអូអូអូខេចូលទេអត់ទៅលេចខ្លាំងទេហ្នឹងមកអាមទៅមកអាមចាំមើលពេលវាទៅមើលសួរបងប្អូនឃើញហើយថាម៉ាស៊ីនគឺថាឆេះល្អណាអរគុណបងដែរគាត់ជួយដោយសារគាត់ថ្និតក្នុងម៉ាស៊ីនម៉ាកហ្នឹងបងប្អូនចឹងហើយបានគាត់ដឹងគាត់គាត់ឃើញគាត់ដឹងថាត្រូវធ្វើអីព្រោះគាត់ធ្វើអាម៉ាស៊ីនម៉ាកហ្នឹងជាច្រើនដងហើយអូតើហើយអាយ៉ាលយដែរតាក្រហមឥឡូវគាត់ហៅខ្ញុំចាំនៅលើគោកហ្នឹងសិនហើយចាំកតេះកវាយគៀននេះបន្តិចសិនដែរហើយនេះបងប្អូននេះកណូតរបស់គាត់ដែរឃើញទេ cute ដល់ហើយនេះតាក៏ពិតទៅចាស់ឡើងកូនធំលេងដើមមួយយើងប្រហែលជាចាប់អារម្មណ៍នឹងប្រភេទនេះក៏មិនដឹងខែនោះម៉ាក់នឹងដូចគ្នាកណូតម៉ាស៊ីនគាត់ណាអានេះ cute មែនតើបងប្អូនមើលឲ្យទូចល្មមហើយបើសិនជាយើងយកមកអាប់ដេតដូចតែប្តីគាត់ធ្វើភ្លឺឆ្វាចឆ្វងហ្មងដឹងឆ្នាំម៉ានអូស្អាតហីនិយាយទៅកាលពីអាទិត្យមុនប្តីគាត់មកជាមួយបងម្សាហើយគាត់មកហ្នឹងដើម្បីទៅមកក្នុងទូបផងគាត់ណាដើម្បីបង្ហាញថាអូខេកន្លែងនេះគេធ្វើម៉េចហើយគេឲ្យបើកលបឿនម៉ានហើយយើងត្រូវដូចថាធ្វើម៉េចចឹងទៅណាកាច់យ៉ាងម៉េចថយយ៉ាងម៉េចឲ្យដឹងតែលើកនេះគឺយើងសាកជាមួយនឹងទូបរបស់យើងហ្មងហើយថ្ងៃនេះគាត់ថាគាត់មកដែរដើម្បីបើសិនជាមិនគាត់ជួយអូសតែសង្ឃឹមថាអត់មានបញ្ហាអីទេចុះដល់ពេលមនុស្សអង្គុយទៅឃើញទៅដូចទូចមួយអូទៅមិនយើងទៅខាងឆ្វេងទៅខាងស្ដាំហើយនោះតែនេះវាមានផ្លូវលេងកណ្ដាលទៅបានចេញណាណាបងប្អូនក្លាសិកដល់នោះពូនោះបើកលឿនបានអូដល់ពេលយើងចេញទៅមាត់ថ្នល់យើងបើកលឿនពេលលោកឡើងលោកនោះគេពូតែស្ងាត់ល្អទីខាងក្រោយបងប្អូនគ្នារត់រាពួកយើងចង់តេស្តមើលសិនថាវាយ៉ាងម៉េចដល់ពេលរួចហើយយើងចាប់ត្រូវហើយកន្លែងនេះគេឲ្យយើងបើកលឿននេះស្អាតខ្លាំងដល់ខ្លាំងទៅបើសត្វអីគាត់ថាកន្លែងទីផែគេចតកណូតចឹងទៅអាលោកនោះវាគិត
គ្រួសារគេ tàu lại xuống những màn thế này nào lại ស្ងាត់ដែរតើ mấy cái ngặt អត់សូវលឺទេបើចេះនៅលើគោកថ្លង់នេះថ្លង់ ăn tức dạ tức cái lưới tới từ mùng từ lại ngay អូខេចាំមើលតិចទៀតពេលទៅកន្លែងមុខហ្នឹងបើផ្លូវធំណាចឹងហើយយើងអាចបើកលឿនអាចតេះអត់ថាម៉ាស៊ីនយើងវាខ្លាំងប៉ុណ្ណាផុតយើងលេខ75ហើយអូ50ច្រឡំផុតយើងលេខ50ផុតបងលេខ40 ui xài sấp trắng á យ៉ា trắng á nè អស់ហើយអាហ្នឹងនៅហើយតែហ្នឹងពេលវាខ្លាចចូលមួយអត់អីទេអូអត់អីទេចូលរេឆ្វេងស្ដាំ 11 តិចតិចណា អូខេបងប្អូនអស់រយៈពេលប្រហែលជា20ទៅ25នាទីយើងមកដល់កោះថ្នោតហើយនេះហើយទីតាំងដំបងដើម្បីឈប់ស្ទូចតាក៏ពិតបើសិនជាយើងដាក់អស់លបឿនណាគឺវានឹងមកដល់លឿនជាងនេះទៀតប៉ុន្តែទីថាចឹងគឺលើកដំបងចឹងហើយយើងតេស្តមើលប៉ំដល់ពេលដល់កន្លែងទីថាស្រឡះដេកវត្តយកហ្មងទូកបងគាត់ថាគាត់បើកមកតែត្រឹម10នាទីឯងឥឡូវហ្នឹងស្ទុយបានមួយសន្ទុះហើយបងប្អូនមួយកណូតនេះឡើងធំអានេះគេហៅកប៉ាល់ហើយព្រោះຂະຫນາດវាប៉ុណ្ណាណីមែនទេព្រោះអីម្ដុំនេះគឺជាប្រភេទទឹកជ្រៅអញ្ចឹងហើយបានអាចទទួលអាកប៉ាល់ធំនេះបាននៅហីអីនេះដល់ស៊ីអត់ស៊ីខ្សែហ៎ហីអត់ចេញតាក់ផងអត់ទេអត់ផងអត់ទេនេះបាននេះអូស៊ីហើយលេបានហើយខ្ញុំមើលអូមិនស៊ីអត់ដឹងហងមិញអូហើយឡាថតអូនេះបងប្អូនអានេះទី3ផងខ្ញុំណាធំណាទី3ណាទៅត្រប់ផុនពុនហ្នឹងមែនណាមកបាត់ដៃហ៎បុកវានេះ3មួយត្រីតំបានមួយខ្ញុំបាន3ហើយឥឡូវហ្នឹងឮថាកណូតយើងវារៀងឆ្លក់សាំងចឹងហើយបងគាត់សេរីមើលឲ្យអូយមើលណោះធំណាអូយចាំមើលវាលោកមកនេះអត់ទេលោកមកដល់នេះហ៎មើលទៅដូចវាមកនេះយកតែកប៉ិតអាកន្លែងនេះវាមានបែកចំពីចេះបងប្អូនចុះវាទៅខាងណោះបែកពីឡើងចាក់ឡើងតោកអូក៏ត្រប់កន្លែងនេះធំមកបងប្អូន
ui bán này cốm men buồn là còng tung mà bán này nó cốm đi mai bạn đòn vào rồi ô bạn bố anh ấy ngờ đòn y lấy mà đường ô nó cốm tung sao thấy nó cốm tung anh ấy tì bầm muối tìm bờ đắng mà nè cái ơi mà pay pram grab cái drop ở bóng phố sao bóng phố mà nè đây cái drop đấy thà thông thông à đã con ấy mình đang người thà thông mà sự đã bập phê đã miên bọ bọ ôi ya cái đồng chặt bọ không màu quá nhé wow mà nè pay pram pi nè ha sâm bong với tiết chất sập pram linh trong bạn đòn về trong bạn đòn mình là lên róp ấy mình là vốn sao mùi sồn pi sồn là đó nhậpไปtới lên róp với bong phồn một bong là ngặt đó hai bọc tụt nó của dương thảo van muối cọt pi vào đấy hai bọc tụt của mìnhอันนี้อัดคลายนี่อัดคลายจอบเตะทมอสน้อย โอนคุยบ้านเลยน่ะไตรซีได้อะไตรอัดซีโกนทุนเนี่ยคุยจังบ้องปนป้าไงนี่việcอัดซื้อกระดาษยังเปะมัวต่อได้ยังจังให้ตู้ยังอเมนตะโบโอเคมาบ้องปนมากัดตู้มันอ่ะเคยไหมlần pi hay mấy pi tôi cho nó pi thông thông nó mở bây giờ tụi nhau với bài hồ lệ tực chụp rò bay chậm tới tia chậm rò hay là đã ngay ở bông phố này tệ lẹ lại đang tới bật tới với xì anh chụp mơ mình tôi sờ bài đấy chụp mơ đặc sai nhưng thu bật ok bông ôn giờ mày đặt cái nó mong từ lọc tao về nhà ấy về đồ xia lên đi hả cho khai khôi cho nó này tôi đã lên pram mọi cái thôi oh my god ăn xịt đó bây giờ là yeah nó cái đã lên pram nó rồi pram máy nó anh đi lướt dứt về kìa nó dứt về kìa nó cái đã slow rồi nhé rồi mày cái hai cái máy với thôi mấy cái máy tay cái lỗ đó yeah so phần nâng về áp tay cái lỗ ở đây vậy ok bọn bố này lớn mà đo chích phai với nhau
còn đến hai đó vườn ba đó nè នេះកន្លែងចាស់របស់យើង កាលសម័យអត់តាន់មានទូកមានអីនោះដើរលើតំណប់ចឹងទៅបោះចូលខាងនេះតែឥឡូវអ្នកនៅទូកបោះទៅខាងហ្នឹងវិញអានេះផែដែលគេជួលចតកណូតបងខែបងឆ្នាំអីចឹងទៅណាបងប្អូនដែលថាគាត់អត់មានទីធ្លានៅផ្ទះដែលអាចដាក់កណូតធំធំចឹងបានទៅមានកណូតហើយត្រូវអស់ថ្លៃនេះទៀតថ្លៃចតទៀតមែនទេហើយមិញហ្នឹងខ្ញុំផ្ទៀងម៉ោងគឺពីកន្លែងយើងស្ទូចមកនេះអស់ប្រហែល20នាទីយ៉ាលឿនដែរតែអាហ្នឹងអត់ហ៊ានបើកអស់លេខទេព្រោះអីអាកន្លែងកៅអីយើងអង្គុយយើងអត់តន់ចាប់ព្រោះអញ្ចឹងហើយវារៀងដូចល្អតិចតែឥឡូវយើងដឹងហើយថាយើងចូលចិត្តកន្លែងណាជ្រុងណាកន្លែងនេះគេឲ្យបើកយឺតអត់ឲ្យមានទឹកកឡូខ្លាំងទេមើលថ្ងៃស្អែកមានអ្នកឡើងចុះច្រើនអូខាងស្រាំអ្នកចេញនេះខាងស្រាំអូនេះណាអ្នកចូលខាងចូលខាងនោះយ៉ានេះខាងស្ដាំមកយើងឯងស្ដាំទូកាត់ទូចគាត់ចេញចូលស្រួលឥឡូវនាំគ្នាទៅយកឡានបងប្អូនអូឃើញស៊ីតគាត់ដែរគាត់ថាស៊ីតគាត់ដាក់អញ្ចឹងហើយស្រួលគាត់ចង់ស្ទូចវិលទៅណាក៏បាននេះបន្ទាប់ពីចោះទូកដំបងឲ្យរាយតែវាជាបទពិសោធន៍អញ្ចឹងហើយឥឡូវត្រឡប់ទៅផ្ទះគាត់នឹងសេរីឲ្យសម្អាតទឹកអត់សាចចូលដែរមើលតែបើសាចគឺគេមានប្រដាប់បូមចេញបងប្អូននៅខាងក្រោមមកអូមើលទៀតធំក្លិនត្រីកត្រប់យើងដឹងអូជួយវាមកចិត្តសបើមែនតិចវាហោះចូលក្នុងទូកទៅវ៉ាអូទូកឡើងទៅលើគោកវិញយូរដែរបងប្អូនបើសិនមានម្នាក់ឯងតើយើងថ្និតទៅអូខេប៉ុន្តែយើងអត់សូវថ្និតចឹងមានប្តីប្រពន្ធនិយាយទៅមានគ្នាពីរចឹងទៅស្រួលសញ្ញោស្រួលអីចឹងណាបងគាត់បកាយគាត់ថាស្អែកខាងស្អែកនេះគាត់បរៀនគេបើកកណូតដោយការបរៀនប្តីអាទិត្យមុនចឹងណាហើយនឹងយកទូគេចោះទឹកលើកដំបងដើម្បីគាត់ជួយប្រាប់គាត់ថាទូកអ្នកមុនចោះទៅប៉ាមកស្ទុះលិចដូចថាទឹកវាចូលច្រើនលឿនពេកណាចឹងហើយឡើងគោកវិញតែគាត់ថាផុនយើងគឺដែរព្រោះអីយប់ទោះបីយ៉ាងណាក៏បានបើកប្រើការដែរគាត់ថានៅប៉ះពើតិចតួចនៅសេរីតិចតួចហើយយើងកំពុងតែឆ្ងល់ថាទូកវាក្បាលនៅនេះហើយឡានវានៅនោះចឹងហើយឬក៏គេត្រូវអូសឲ្យគៀកព្រោះឯនៅឆ្ងាយនេះចឹងយើងចោះទឹកមិនសើមអូមកខាងនេះមានមួយគួយនៅក្នុងមួយតលាក់ម្ដងហ្នឹងគេប្រឡែងបដ ாய் មើលចូលទឹកបាត់អូ
chứ thôi mày về lặngตีตุกมานั่งเท้าหยวนลูกเมาตีเสียตีหน่อย vậy chứ chút hơi dân kia đồng bốn ô hồi về lời món ngay pe vậy cho từng mấy cờ tỏ cho tất cả bây giờ đã ngay pe bây giờ đã chết nửa được cọt nó cọt ô lần lờ món sống chơi như thế đó ô đầm bay ô trong cái đà món lấy tớ thu về đập đi rồi thấy việc ô vô từ lần lơ mọn là vậy về đầu tiên là bỏ khuẩn ai nha và nhận đừng thở mệt ôi băng cho mà cái lẹ nó ấy nó với miếng cái lẹ kia cầm một cọ hàng đi cho quê chứ không có lăng tiện đo lơ sân nhà này cái nó ập lại nó nhà khả năng ấy cho mình gỡ nhỏ lực tao vu mới chơi lực tao vu chân on chăm mới lăng mình lỡ chăm sợi dây tiền oh my god hỏng pua ôi mà ta cần nốt nâng thệ ta coi rộng nè đầm bồn ô cái đạo mình cặp nga là thấy việc tiền đi máu lần nó chẳng bị bật tầng mình thấy tầng mà nè trong cắt rồi chầu tầng hay đập tầng đo cắt nó tiếp tục hai phai tiếp tục tầm này mà đo theo mình hỏi tịch tiện nó đại văn hơi điệp cho điệp ấy có sầm a tớt đo mong từ do côn tranh bị điền tiệt ôi một ngày vậy bị tha là buồn ta là cái bây giờ tới cứ tha thái chợ vui bong bồn bụi ấy văn dựng đã nơi lời ní khai vô từ tôi vô từ nuôi ít túi rằng đã con đi phong vô từ nuôi vô từ ấy đáng hơi
រសជាតិទូកក្រហមស្គាល់ហើយនៅរសជាតិទូកខៀវទៀត Ai khỏi tí tiết lên thế. Bạch đấy. រុញហ៎យ៉ាដាច់ហើយរុញហ៎ដោយសារយើងថយអាផ្លូវច្រកចូលនេះវារៀងស្ទួចដែរបងប្អូនចឹងហើយនាំមកយូរឯអានេះរុញវារៀងអត់សូវធ្ងន់ដែរអូចំណោតទេអូនជួយហ៎តើរុញមកយើងស្រួលគ្រប់គ្រងដឹកជាអៀតិចបងប្អូនខាងឆ្វេងខាងស្ដាំតែតិចទៀតផុតរដូវដាំដុះហើយចឹងកន្លែងនេះគឺទលាយហើយហើយញ៉ាំមិនដែរបងប្អូន មកព្រឹកប្រហែលជា2 ទៅ 3 ម៉ោងនេះបានប៉ុណ្ណឹងប្តីប្រពន្ធធំបងប្អូនចំនួនតិចមែនតែធំហើយធ្ងន់ព្រោះវាធំហើយសាច់ច្រើនเนาะធំជាងរាល់ដងដែលពួកយើងស្ទូចអានេះដោយសារយើងនៅសេរីទូកសេរីកណូតិចទៀតទៅចឹងហើយបានអត់សូវបានស្ទូចមកនេះប្តីយកច្រើនតែខ្ញុំទុកចោលចឹងណាហ្នឹងឥឡូវមកដល់ផ្ទះឲ្យប្តីគាត់ធ្វើទៅហើយគាត់ថាយកខ្លះយកមកស្លថ្មីហ្មងព្រោះថ្ងៃនេះអាចបានព្រៀងថាធ្វើម្ហូបអីផងហ្នឹងចឹងហើយឃើញតកួននៅក្នុងទូខ្លះឥឡូវយើងមានត្រីហើយនៅក្នុងសួនដំណាំខ្ញុំមានម្អមក៏មានម្រះព្រៅក៏មានហើយនឹងត្រួយអំពិលហ្នឹងក៏មានទៀតចឹងហើយគឺប្រមូលមកសក្រីសក្រូចសើចហើយនឹងម្ទេសនិយាយទៅគឺថាគ្រឿងផ្សំក្នុងសួនដំណាំខ្ញុំសម្រាប់ម្ជូរស្រែម្ជូរគ្រឿងអីចឹងណាគឺសម្បូរអត់សូវខ្វះទេជិបជប់បានមកពេលអូខេបងប្អូនថ្ងៃសៅរ៍មើលម៉ោងដូចជាម៉ោង 2 អត់ដឹងប្រៃកំពុងចិត្តតងដើម្បីនេះឲ្យធំតើប្រមូលផ្លែទៀបបងប្អូនអាផ្លែនេះមិនមែនផ្លែបេះទេណាផ្លែវាជ្រុះពីកណ្ដងផងវា2 ថ្ងៃទុំមក2 ថ្ងៃទៅ 3 ថ្ងៃអញ្ចឹងហើយបានបងប្អូនឃើញយើងដាក់អាស្បោកនេះហ៎ដូចដើមបនភ្ជុំអញ្ចឹងភ្ជុំអាមេរិកដូច Halloween ណាដើម្បីទៅពេលវាជ្រុះពីកណ្ដងមកគឺវាមានថងនឹងទប់បើមិនចឹងទេវាធ្លាក់មកឲ្យបែកព្រោះអីវាធ្ងន់ហើយវារឹងហ៎ចឹងហើយឥឡូវហ្នឹងគាត់មើលថាមួយណាដែលវាជ្រុះនៅក្នុងស្បោកហ្នឹងដើម្បីយកវាចេញព្រោះបើយើងអត់យកវាចេញទេវាទុំនៅហ្នឹងទៅណាចង្កាវាទុំពេកគាត់ចូលចិត្តរៀងជប់ខ្លះមកនោះទៅធូរដល់មើលដល់ដល់ពេលវាជ្រុះឃើញដឹងតាំងនេះជាចប់នេះមកមើលនេះនេះទៀតអូជ្រុះក្នុងថងនៅប៉ះទៅវាធ្លាក់កណ្ដងអូអានេះគ្រូបាត់ហើយអូហ្នឹងហើយចឹងបងប្អូនឃើញនេះមកនេះឡើង3មួយនេះហើយអាខ្លះពេលជ្រុះមកវាធ្ងន់ពេកហ៎អាស្បង់ដែលគាត់ចងនោះអត់ជាប់ចឹងជ្រុះមកចឹងទៅយើងឃើញតន់យើងប្រមូលអូឡើងច្រើនមកនេះអូមួយនេះនៅក្រៅផងដោយសារវាទូចនេះសបោពេកណាអាហ្នឹងធំដែរធំគាត់ថាខ្លះវាប្រមូលមកអញ្ចឹងមិនយើងញ៉ាំថ្ងៃនេះទេថ្ងៃ 2 ថ្ងៃយើងញ៉ាំបានហើយលុះត្រាតែវាធ្លាក់មកនៅក្នុងថងហ្នឹង 2 3 ថ្ងៃហើយអញ្ចឹងយើងយកមកយើងញ៉ាំបានអញ្ចឹងណាផ្លែហ្នឹងវាមានគ្រប់ຂະຫນາດគ្រប់សាយបងប្អូនឃើញទេអូអានេះធំតែឆ្នាំខ្លះយើងដាំយើងថែបានល្អធំជាងនឹងទៀតអូអាពីរនេះធំម៉ោង 7:05 ហើយចេញមកក្រោយកន្លែងអាងត្រីម្ដងមកឲ្យចំណីត្រីនិយាយទៅពេលយើងនៅផ្ទះចេញចូលកន្លែងសួនដំណាំនេះត្រីគឺថាមកបាច់ទៅបាច់តែថ្ងៃខ្លះយើងរវល់សឹងមិនបានចេញមកក្រោយអូខេយ៉ាត
tớ anh ấy chụp trâu khai từ trẻ từ chơi chỉ môi mình nữ ở sau toàn từ trẻ bàn tay chỉ môi là đam chụp vì ở sau thôn á chẳng thấy khai nó vì chẳng vậy vì tay đập bê khai cái đó vì lót mà gì đấy ngày nấy miền tây từ này tràn rồi ở ban trên tây na bậc mấy cứ tha ban cái tiêu mà năng thông mỏng hay đập bê ruồi đây quạt từ nấy quạt sợi cái nốt dương nứng rồi ban cho tao mà đòn nâng hái dựng đằng đó hạt trời thời khá nứng hay còn sầm ra chật chập cả ấy rồi bằng bốn khơi với lượng muốn tao gọi toàn chạp bây giờ lấy dựng đằng này hay mà tu mấy y lái nòng kia chích trở lên đấy tập thơ nồi ngày sáng tại chỉ nhà tật nâng kết tha từ trong mà xa tiệt làm bay mơ thả ta ở đây để dân sẽ để ngày đi nâng từ praga ban được ọt hay bong để tha cho mùi gió quạt chui mơ vậy đâu để chúng ta chẳng có thân đất riêng cần nốt nâng à chế ban cho mùi quạt chẳng tới quạt chui mơ là về việc khôi về stea về ấy chẳng quạt sẽ đây nào nâng mong hay là về màu tét quạt thêm thoi tiệt rồi nâng ấy chẳng sầm rạp ngày ní đây giờ ngày sau thì chúng ta chẳng cứ ở sơ miền cam vị trí ấy thông đồng tế cái bị take care xuân đầm nam trong bình tia sau đó bông ôn ở con trai để bàn tam đan vlog vẽ ní bị đam là hột đỏ chọc để xem chiếc bánh chết complete chạy mày đây hay là tha cho chết khăn complete subscribe phong gặp bông ôn để tân subscribe ok nên ngày chẳng gì chúng chụp kia nó vẽ bên tò bye bye